សុំបងប្អូននឹងជ្រាបសួរទៅដល់បងប្អូនដែលនិយមតាមដានទេសនាណេះបិជ្ឆណាលប EP បសុខហេងបាជាទីមេត្រីសូមបាជួយចុចប៊ូតុង subscribe បាក៏ដូចជាជួយចុចប៊ូតុង like និង share ដើម្បីទទួលបានណេះបាអត្តបទបថ្មីថ្មីបាជារៀងរាល់ថ្ងៃ បាទសម្រាប់បាទថ្ងៃនេះផងដែរបាទខ្ញុំបាទក៏សូមមកធ្វើការបាទជ្រាបជូននូវបាទគឺហោរាសាស្ត្រប្រចាំថ្ងៃដែលត្រូវជាមួយនឹងបាទគឺថ្ងៃច័ន្ទដែលត្រូវជាមួយនឹងថ្ងៃទី25ខែមីនាឆ្នាំ2024នេះបាទសម្រាប់ពុកម៉ែបងប្អូនដែលចង់ដឹងអំពីចោគជតារាសីរបស់ខ្លួនប្រចាំថ្ងៃ សម្រាប់ពុកម៉ែបងប្អូនដែលចង់ដឹងអំពីក្បួនគូនគូទូទាយបើថ្មីថ្មីផងដែរនូបើកុំភ្លេចណាមកតាមដានទស្សនាជាមួយនឹងក្រុមសាននៃជើងលេខជាមួយនឹងការគូនគូទូទាយទៅតាមក្បួនទៅតាមតម្រាសាសដោយតត៣យ៉ាងឃើញថាមុននឹងធ្វើការបកស្រ াই នៅមហ cứ... th ោរសាស្ត្រប្រចាំថ្ងៃនេះខ្ញុំបាទក៏សូមធ្វើការបកស្រាយនៅបាទគឺក្បួន1ចំនួនដើម្បីចែកជូនដល់បងប្អូនបានទស្សនាជាដូចសិនបាទចំពោះបាទក្បួនទី1នេះគឺត定ជាមួយនឹងបាទគឺក្បួនហុងសុយបាទយើងដឹងហើយថាថ្ងៃច័ន្ទថ្ងៃបាទគឺដើមសប្តាហ៍ បើយើងក្រឡេកមើលបើគឺហុងសុយវិញឃើញថាមានហុងសុយល្អចំបាហុងសុយមិយំចំពោះការរស់រើឬជាការបំផ្លាញយាគីបាទអញ្ចឹងតកតងជាមួយនឹងហុងសុយល្អគឺมันមាននោះទេគឺមានតែហុងសុយមិយំតែប៉ុណ្ណោះបាទដោយឡែកបើយើងក្រឡេកមើលបាទឆ្នាំដែលឆុងនថ្ងៃចន្ទនេះឃើញថាគឺឆ្នាំជូត ឆောင်းជាមួយនឹងឆ្នាំមុំមីហើយដូច្នេះចូលពុកម៉ែបងប្អូនដែលកោតឆ្នាំជូតក៏ដូចជាឆ្នាំមុំមីចូលធ្វើការបាទគឺប្រយ័តប្រយែងបាទគឺត្រូវចេះបាទគឺអាជាស្រ័យត្រូវចេះអត់អោននឹកគ្នាបន្តិចក្នុងថ្ងៃនេះអញ្ចឹងសម្រាប់បាក្បួនហុងសុយក៏ដូចជាឆ្នាំដល់ឆောင်းគឺត្រូវបានបង្ហាញដោយឡែកបើយើងបកមួយមើលបាក្បួនមួយទៀតនោះ គឺតេតតងជាមួយនឹងបាគឺកបួនបាយាមក្រឡាបាទពុកម៉ែបងប្អូនប្រកាសជិះឃើញហើយថាកបួនយាមក្រឡានេះគឺជាកបួនក្នុងកាលមើលពេលវេលាដែលត្រូវធ្វើដំណើ។តទៅនេះថ្ងៃច័ន្ទទី25នេះបាទខែមីនាឆ្នាំ2024នេះលោកអ្នកគួរតែចេញដំណើចោមពេលវេលាណាមួយដែលជាពេលវេលាល្អដែលជាពេលវេលាលៀបពេលវេលាជ័យបាទសម្រាប់ថ្ងៃច័ន្ទ វេលាពេលព្រឹកចាប់ពីម៉ោង6:00ដល់ម៉ោង8:24នាទីបាទគឺជាពេលវេលាទុកសោះបាទចំពោះពេលពេញពលិចាប់ពីម៉ោង8:24នាទីដល់ម៉ោង10:48នាទីគឺជាពេលវេលាលៀបជ័យនិងសម្រាប់ពេលថ្ងៃត្រង់ចាប់ពីម៉ោង10:48នាទីដល់ម៉ោង1:12នាទីគឺជាពេលវេលាគ្រួសារ នឹងចំពោះពេលរោសៀលចាប់ពីម៉ោង1:12នាទីដល់ម៉ោង3:36នាទីនោះគឺជាពេលវេលាធម្មតានឹងដោយឡែកចំពោះពេលល្ងាចចាប់ពីម៉ោង3:36នាទីដល់ម៉ោង6:00គឺជាពេលវេលាសេរីបាទអញ្ចឹងហើយសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាបើយើង ធ្វើការត្រួតពិនិត្យមើលក្បួនយាមក្រឡាប្រចាំថ្ងៃរបស់គឺចានទី25នេះឃើញថាបានបែងចែកនៅពេលវេលាដែលល្អក rucia បានបែងចែកនៅពេលវេលាដែលមិនល្អដែលតម្រូវឲ្យពុកម៉ែបងប្អូនត្រូវតែជះធ្វើការជ្រើសរើសក្នុងការចេញណໍາទាំងអោកគ្នាបាទ យកយថាសម្រាប់គឺថ្ងៃបាចានចំពោះពេលវេលាដែលល្អជាងគេប្រចាំថ្ងៃច័ន្ទនេះគឺនៅពេលពេញពន្លឺគឺនៅពេលរោស iel ក៏ជានៅពេលល្ងាចបាទចំពោះពេលវេលាទាំងគឺបីនេះផងដែរគឺអាចនោមនៅសេចក្តីសុខចម្រើនអាចអាចនោមនៅលៀបនោមចិត្តនោមផ្លែនោមកាមិនតែប៉ុណ្ណោះ អ uh, ាចធ្វើឲ្យលោកអ្នកនឹងគឺបាទមានបាភាពបាគឺជោគជ័យក្នុងកិច្ចការងារធម្មធម្មទៅទៀតបាទអញ្ចឹងហើយចំពោះបាទគឺអឺពេលវាល្អល្អដែលស័កសមដែលពុកម៉ែបងប្អូនអាចចេញដំណើរទៅបានគឺត្រូវបានបង្ហាញសូមអនុវត្តទៅតាមក្បួនដើម្បីឲ្យកិច្ចការងារជោគជ័យទាំងអស់គ្នាបាទដោយឡែកបើយើងបកមួយមើលបាទគឺ អពពេលលីយ៉ាដាំឡောឃើញថាມັນតម្រូវឲ្យពុកម៉ែបងប្អូនធ្វើការចេញដំណើរចំនោះទេនាថ្ងៃច័ន្ទនេះរួមមានគឺនៅពេលបព្រឹកគឺនៅពេលបថ្ងៃត្រង់បាទចំពោះពេលលីយ៉ាទាំងពីរនេះគឺអាចនាំនៅគ្រោះនាំនៅទុកលំបាកនាំនៅរឿងមួយចំនួនបាទដែលធ្វើឲ្យលោកអ្នកនេះគឺប្រឈមហើយបង្កជាបញ្ហាមួយចំនួនទៅទៀតបាទ អ៊ីចឹងបាទសង្ឃឹមថាពុកម៉ែបងប្អូនគឺអាចនឹងអនុវត្តទៅតាមក្បួនបាទគឺជ្រើសរើសពេលវេលាបានត្រឹមត្រូវចេញដំណើរបានច្បាស់លាស់ជិះវាញបើការមានបញ្ហាក៏ដូចជាមិនទៅបានលៀបសម្ដែងទាំងអស់គ្នាផងដែរបាទអញ្ចឹងខ្ញុំបាទក៏សូមធ្វើការបន្តជូននៅក្បួនជាបន្តទៅទៀតគឺត្រូវជាមួយនឹងបាទគឺក្បួនក្នុងកាលមើលទឹស្ទាំង8បាទ ចំពោះក្បួនក្នុងការមើលទិសទាំង8ប្រចាំថ្ងៃច័ន្ទទី25ខែមីនាឆ្នាំ2024នេះឃើញឲ្យថាដោយសារតែថ្ងៃច័ន្ទគឺមានកម្លាំង15បាទដងហើមនោះគឺស្ថិតនៅទិសនៃរដីគឺទិសច្រូងបើខាងត្បូងដូច្នេះហើយពុកម៉ែបងប្អូនទាំងអស់គ្នាមុនពេលធ្វើដំណើរទៅបំពេញកិច្ចការងារប្រចាំថ្ងៃ មិនថាជែកការងារចិត្តមិនថាជែកការងារឆ្ងាយមិនថាជែកការងារធំមិនថាជែកការងារតូចនោះទេគឺតម្រូវពុកម៉ងបងប្អូនត្រូវតែបាទគឺបាយមុខតរោកទឹះដែលជាដឹងហៅឈ្មោះប្រចាំថ្ងៃជាមុនសិនគឺត្រូវតបាយមុខតរោកទឹះនេះលើដីនេះជាមុនសិនហើយសំបន្តចេញណំណាទៅបំពេញជែកការងារតាមក្រោយចោះបាទ កាណាដែលពុកម៉ងបងប្អូនធ្វើការបែបមុខតរកទឹះបាននេះរដីនេះរួចហើយមាននេះតពុកម៉ងបងប្អូនគឺបានបំពេញនូវកតបកិច្ចមួយដ៏សំខាន់ដោយបានសរុបយកនៅធម្មផលសរុបយកនៅសេរីសុស្ដីសរុបយកនៅរឿងល្អល្អសរុបយកនៅរដ្ឋិអំណាចដ៏អស្ចារ្យក្នុងការការពារនឹងថែរក្សាដល់កិច្ចការងាររបស់ពុកម៉ងបងប្អូនផងដែរបាទនិយាយទៅថាគឺមិនមានអ្វីពីរបាននោះទេចូលអនុវត្តទៅតាមក្បួនទាំងអខ្នី បាទដែលជាក្បួននេះគឺជាក្បួនសំខាន់អាចធ្វើលុកអ្នកបាទគឺទទួលបាននៅបាទគឺបាទទទួលបានលៀបទទួលបានជ័យទទួលបានបាទគឺកំឡាងការពៀជាអស់មានទៅថែមទៀតផងបាទខ្ញុំបាទក៏សូមធ្វើការបន្តជូននៅគឺក្បួនជាបន្តទៅទៀតគឺត្រូវជាមួយនឹងបាទគឺមហោរាសាស្ត្រប្រចាំថ្ងៃបាទ តើតឹងជាមួយនឹងបាទគឺហោរាសាស្ត្រប្រចាំថ្ងៃបាទដែលយើងខ្ញុំនឹងធ្វើការគន់គូទូទាយ চাই ជូតដល់បងប្អូនបានទស្សនានោះគឺត្រូវជាមួយនឹងឆ្នាំបាទគឺជូតដែលជាឆ្នាំទី1បាទហើយចំពោះឆ្នាំជូតនេះដែរដោយសារតែថ្ងៃនេះគឺជាថ្ងៃច័ន្ទថ្ងៃដើមសប្តាហ៍ក៏គឺជាថ្ងៃដើមទ្របបាទហើយចំពោះថ្ងៃទី25ខែមីនាឆ្នាំ2024នេះឆ្នាំជូតឃើញថា រិស្ស័យឡើងខ្ពស់ល្អត្រដែត្រដឹមបាទចេះស្ដែងបាក្នុងថ្ងៃនេះបាទឆ្នាំជូតមានធេតទឹកឆ្នាំជូតមានពងទេវតាប្រុសដោយសារតែរិស្ស័យល្អនោះដំណើរជីវិតរបស់លោកអ្នកក៏នឹងមានជោគមានជ័យល្អក្រៃលែងហើយទោះទៅណាមុខណាក៏តែងតែមានការជឿនលឿនទៅមុខបើនឹងអាចបើមានបាគឺប្រៀបជាងអ្នកដតៃទៅទៀតបាទ ដែល লাই ចំពោះដំណើរជីវិតការងាររបស់អស់លោកអ្នកក៏ឃើញថាល្អប្រសើរម្ល៉េះហើយទោះធ្វើໄວក៏ដោយក៏តែងតែមានការចម្រើនក៏តែងតែមានការលូតលាស់ច្រើនរឿងមិនថាជាការងារមិនថាជាបញ្ហាប្រការមិនថាជារឿងផ្ទាល់ខ្លួននោះទេគឺមានការល្អប្រសើរគួសមបាទ សម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញបើចង់បោះតុនតូចធំឬក៏ចង់រកស៊ីជុលហ៊ុនជាមួយនឹងអ្នកដទៃត្រូវចេះត្រួតពិនិត្យឲ្យបានគ្រប់ច្រងច្រោយបើពុំនោះទេអាចជួបផលអក្រកបាណាមួយនៅថ្ងៃខាងមុខជឿជាពំខានរីឯសម្ព័ន្ធវិស្នេហាប្រុសស្រីកំឡោះក្រមុំມັນស្ូវមានការលូតលាស់ទៅមុខទេហើយបើពិសែ ងារកាត់នៅចំនួនទៀតបាទដោយសារតែម្នាក់ម្នាក់ចង់ចាញ់ចង់ឈ្នះគ្នារៀងរៀងខ្លួនទៅទៀតបាទអញ្ចឹងបាទសម្រាប់នេះគឺជារិស្សីរបស់អស់លោកអ្នកដែលកាត់ឆ្នាំជូតរិស្សីប្រចាំថ្ងៃច័ន្ទទី25នេះបាទខ្ញុំបាទក៏សូមធ្វើការជូនគូក៏ដូចជាទូទាយក៏ដូចជាបកស្រាយនៅជើងលេខនៅឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូន បាទដែលកើតនៅក្នុងបើគឺបើឆ្នាំឆ្លូវវិញម្ដងបាទចំពោះរិស្ស័យរបស់លោកនេះដែលកើតឆ្នាំឆ្លូវនាលថ្ងៃច័ន្ទទី25ខែមីនាឆ្នាំ2024នេះបាទនិយាយទៅថាឆ្នាំឆ្លូវមានបើធាត់ដៃឆ្នាំឆ្លូវមានពងគឺបើមនុស្សប្ររិស្ស័យរបស់លោកនេះនោះក៏ឃើញថាគឺល្អជាមួយនោះដែរ ក្នុងការរស់នៅរបស់លោកអ្នកបើគបបីមានការប្រយ័តប្រយែងពីបញ្ហាសុខភាពបន្តិចពីព្រមនិយាយការនៅបញ្ហាយឺយីផងដែរនេះថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកមានបាទគឺការរីកលូតលាស់សន្សឹមសន្សឹមហើយมันអាចធ្វើឲ្យវ័យដោយប្រញាប់ប្រញាល់ឬក៏មានការតក់ក្រហល់มันមើមុខมันមើក្រោយនោះឡើយ បើពុំនោះទេនឹងជួបក្តីខកបំណងចក្ខុពំខាន់បាទសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរមានការតេញមានការបើគឺតេញចោលលក់ចេញក្រន់បាទតែយ៉ាងណាលោកអ្នកបើទាល់តែខិតខំខំខ្លាំងបន្តិចទៅប្រទូតជោគជ័យចំនួនធំធំទៅរួចបាទ delay ចំពោះសម្បត្តិពិសេសនៃហាប្រុសស្រីនីពេលនេះ ដំណើរជីវិតបាទគឺឃើញថាដំណើរសក្តិស្នេហាគឺហាក់ពុំសូវរលូនប៉ុន្មាននោះទេដោយសារតែម្នេញម្នេញតែងតែប្រកាន់ចិត្តខ្លាំងរៀងៗខ្លួនបាទអញ្ចឹងបាទសម្រាប់នេះគឺជារិស្ស័យរបស់លោកអ្នកដែលកាត់ឆ្នាំឆ្លើរិស្ស័យប្រចាំថ្ងៃបាទគឺច័ន្ទទី25នេះបាទខ្ញុំបាទក៏សូមមកធ្វើការគុណគូគរជិះទូទាយ គ្រូជាបកស្រ ாய் នៅជើងលេខនៅឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតនៅក្នុងបើឆ្នាំបកខាលបាទរិយស័យរបស់អស់លោកអ្នកដែលកើតឆ្នាំខាលនាលថ្ងៃច័ន្ទទី25ខែមីនាឆ្នាំ2024នេះចម្ពោះឆ្នាំខាលគឺមានធាតុឈើឆ្នាំខាលមានពងគឺយៈស្រី ឫស័យរបស់លោកអ្នកនោះក៏ឃើញថាគឺបត់ធ្លាក់ស្រុតចុះបាទនៅក្នុងថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកມັນសូវជាល្អប្រសើរប៉ុណ្ណាឬទេពិស័យងាយមានការផ្លាស់ប្ដូរខាងអារម្មណ៍ក៏ជាមានការផ្លាស់ប្ដូរខាងប្រកាសផងដែរបាទតែតាំងជាមួយនឹងការប្រកបការងារក៏តែងតែមានការរាំងស្ទះនិងពិស័យងាយមានការបាក់តង្កេះ ជាមួយនិងអ្នកដែលមានជាមួយនិងអ្នកដតីទៅទៀតហើយចំពោះអ្នកប្រកបរបររុកស៊ីជួញដូរលៀបតូចធំពំសើមានសម្បូទេព្រោះបើមិនបាល់ហួរក៏បើគឺឆោងចាប់ពំសើជាប់នោះឡើយការធ្វើដំណើរទីចិត្តងាយគួរមានការយកចិត្តទុកដាក់ពីសុខសវត្ថិភាពតរខ្លួនបន្តិចតើបគ្មានរឿងរាវអ្វីចូលមកនិយាយកើត ដោយลายចំពួរគឺសម្ព័ន្ធភិសនាហាប្រុសស្រីកំឡោកក្រមុំជួបរឿងរកកម្មចិត្តពីព្រោះតែការប្រឆាំងគ្នានឹងបាពិសេសមិនសូវចេះបាទគឺខាងចោះចាញ់គ្នាប៉ុណ្ណឹងឡើយបាទអញ្ចឹងនេះគឺជាឌួងចតារិយស័យរបស់លោកអ្នកដែលកើតឆ្នាំខាលរិយស័យប្រចាំថ្ងៃបាទគឺច័ន្ទប្រចាំថ្ងៃទី25នេះបាទ ខ្ញុំបាទក៏សូមមកធ្វើការគូនគូក៏ជាទូទាយក៏ជាបកស្រ াই នៅជើងលេខនៅឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំថបាទចេះស្ដាយណាសម្រាប់រិស្សីរបស់លោកអ្នកដែលកើតឆ្នាំថនាថ្ងៃច័ន្ទទី25ខែមីនាឆ្នាំ2024នេះសម្រាប់ឆ្នាំថមានធាជ្រសម្រាប់ឆ្នាំថមានពងគឺបុ人ស្រី រិះស័យរបស់លោកអ្នកនោះក៏ឃើញថាគឺបាក់ពួរត្រដាត្រដំបាទនៅក្នុងបើថ្ងៃនេះដំណើរជីវិតមានភាពបារលូនល្អនិងបើធ្វើអ្វីតែងតែស្រេចតាមគោលដៅផងដែរក្រៅពីនេះបើមានការប្រកបការងារត្រូវបានជាវាយនីអាណិតស្រឡាញ់នឹងជួបបាទគឺចរចាអ្វីក៏ឃើញថាតែងតែមានការចោះសម្រងគ្នា បានយ៉ាងងាយទៅទៀតចំពោះអ្នកប្រកបរបរโรកសេរជួញដោបេនេះបាទគឺប្រៀបដូចជាផ្ទៀងធ្លាក់មួយមេហើយមេស្រឡះព្រោះអាចកំចាស់រាល់អุปត្រពចឹងរាយទាំងពួងឲ្យវិន័យជាអហោសកម្មអស់ហើយហើយលោកអ្នកក៏អាចប្រកបមុខរបរពេញដៃពេញជើងឡើងវិញរីឯសព្វពរភិសនាហាប្រុសស្រីមានការជឿនលឿនទៅមុខ នឹងក៏ប៉ុន្តែមានភាពបាទគឺស្រសរាយជាប្របទៅនេះបាទអញ្ចឹងបាទសម្រាប់នេះគឺជារិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំថោះរិស្ស័យប្រចាំថ្ងៃច័ន្ទទី24នេះបាទ25នេះបាទខ្ញុំបាទក៏សូមធ្វើការគន់គូក៏ជាទូទាយបកស្រាយនៅជើងលេខនៅឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំរោងបាទ រិយស័យរបស់លោកអ្នកដែលកើតឆ្នាំរងនាលថ្ងៃគឺច័ន្ទទី25ខែមីនាឆ្នាំ2024នេះចំពោះឆ្នាំរងមានធាតុមាសឆ្នាំរងមានពងគឺទេវតាប្ររិយស័យរបស់លោកអ្នកនោះក៏ឃើញថាគឺធ្លាក់ស្រុតចុះបាទនៅក្នុងថ្ងៃនេះការធ្វើដំណើររបស់លោកអ្នកត້ອງតែប្រយ័តប្រយែងបញ្ហាចរាចរណ៍ផងដែរ ពីព្រងងាយកើតបញ្ហាទៅຕົວរងនៃការផាក់ពីនៃឬក៏ការធ្វើដំណើរទៅគេបើខ្វត់ដោយប្រការណាមួយផងដែរនៅក្នុងថ្ងៃនេះដនសារតាដួងចិត្តរិស័យឃើញថាតម្លាក់ស្រុតចហេតុនេះលោកអ្នកបើកົບ3ប្រយ័តប្រយែងរឿងរាវកើតឡើងបើនោមបើគឺខ្វាយខ្វល់ចិត្តសម្រាប់បើអ្នកប្រកបប្រព័ន្ធរកស៊ីជួញដូរវិញ ទោះលោកអ្នកបើជួយទីចិត្តឆ្ងាយមិនថាផ្លូវកោកផ្លូវតឹកឬជាផ្លូវអាកាសក្តីលៀបធំធំកុំសូវបើសង្ឃឹមពេកពីព្រោះច្រើនមិនឆ្លើយតបដូចសេចក្តីប៉ងប្រាថ្នារបស់អស់លោកអ្នកនោះទេគឺបើមានគឺត្រឹមមួយលមុំតបតលហើយអ្នកខ្លះអាចត្រូវខកបំណងទៅទៀតបាទ រាយបញ្ហាសក្តិសិទ្ធស្នេហាប្រុសស្រីកំឡោក្រមុំលោកអ្នកមិនក៏បើជួពាកសម្ដីក្រមមនុស្សពេកនោះឡើយព្រោះបើអ្នកខ្លាឃើញថាអុចអាលអោយតាគេបើអោយតាលោកអ្នកបើគឺធ្លាក់ទឹកឲ្យគេចាំតែទេះដៃហូនៅពីក្រៅខ្នងតែបំណោះបាទអញ្ចឹងចេះស្ដាយណាស់នេះគឺជាចុកចិត្តរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំរង រិស័យប្រចាំថ្ងៃច័ន្ទទី25នេះបាទខ្ញុំបាទក៏សូមធ្វើការគុនគូក្រជាទូទាយបោះស្រ ாய் នៅបាទគឺជើងលេខនៅឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដកតឆ្នាំបសាញ់ចេះស្រ ாய் សម្រាប់ឆ្នាំបសាញ់រិស័យនេះថ្ងៃច័ន្ទទី25ខែមីនាឆ្នាំ2024នេះ ចម្ពោះអោកលោកអ្នកដែលកើតឆ្នាំម្សាញ់នោះសាស្ត្រតែមានធៀបភ្លើងនោះសាស្ត្រតែមានពងគឺបមនុស្សប្ររិយស័យរបស់លោកអ្នកនោះក៏ឃើញថាគឺខ្ពស់ត្រដែត្រដំបាទការរូននៅក្នុងថ្ងៃនេះរាល់ឧបទ្រពបាទគឺមិនល្អបានចាក់ចេញឆ្ងាយហើយភាពសេរីសុស្តីបានត្រឡប់ចូលមកចំនួនវិញក្នុងថ្ងៃនេះផងដែរ ដោយសារតែជោគជតារាសីរបស់លោកអ្នកឃើញថាឡើងខ្ពួរម្លោះហើយបើទោះបីធ្វើអ្វីមួយលោកអ្នកអាចសម្បុកបាការងារបានពេញទីហើយពីព្រោះថាផលល្អៗតែតទៅចុះមកវិញបាក្រន់ជាទីពេញចិត្តជាណេះបាទអ្នកធ្វើចំនួនទាំងតូចទាំងធំបើចង់ចោចចារតែញឬក៏ដោះដូរទํานៃអ្វីមួយ ដោយមិនត្រឹមតែឆាប់ត្រូវរើគ្នាទេតែអាចសម្ដែងគឺជោគជ័យយ៉ាងឆាប់រហ័សផងដែរហើយបើមុខតំណែងមានការលូតលាស់ទៅមុខដោយអាចបើរកផលចំណូលក្រាន់ចំចាំឆ្នាំងបាយអញ្ចឹងផងដែរបាទដូចឡាយចំពោះសម្ព័ន្ធភិសនាហាប្រុសស្រីកំឡោកក្រមុំមានការរីកលូតលាស់ទៅមុខនឹងបើមិនទាន់មានគូកព្វបបែបនេះ ជាឱកាសល្អក្នុងការស្វែងរកគូហើយបាទអញ្ចឹងសម្រាប់នេះគឺជាដួងចិត្តរិស័យរបស់លោកអ្នកដែលកើតឆ្នាំម្សាញ់បារីស័យប្រចាំថ្ងៃច័ន្ទទី25នេះបាទខ្ញុំបាទក៏សូមធ្វើការគន់គូក៏ដូចជាទូទាយក៏ដូចជាបកស្រាយនៅចឹងលេខនៅឆ្នាំកំណត់ជាបន្តទៅទៀត គឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំប ò មីបាទលោកអ្នកប្រកាសជឿឃើញហើយថាសម្រាប់ឆ្នាំមមីរាសីនេះថ្ងៃច័ន្ទទី25ខែមីនាឆ្នាំ2025 24នេះបាទលោកអ្នកដែលកើតឆ្នាំមមីនោះស្ដាប់ទៅមានធៀបភ្លើងនោះស្ដាប់ទៅមានពងគឺទេវតាស្រីរាសីរបស់លោកអ្នកក៏ឃើញថាគឺធ្លាក់ស្រុតចោលបាទ នៅក្នុងថ្ងៃនេះលោកអ្នកបាទធ្វើឲ្យតောင်းតែងមានចិត្តត្រើឈើនិងប្រយ័តប្រាយទៅមិនមានបញ្ហាមិនល្អណាស់មួយចោតកោតឡើងការប្រកបកាងាងាយទៅមុខហើយក៏ងាយថយក្រោយដែរអ្នកប្រកបប្រព័ន្ធរកស៊ីជួញដូរវិញមានការប្រើប្រាស់បាទគឺបដូផ្លាស់អត់ឈប់ឈរដូចនេះ ត្រូវប្រយ័តប្រយែងពាក្យសំដីបន្តិចតើអាចជាផុតពីចំនួនណាមួយកើតឡើងជាមួយនឹងក្រុមមនុស្សនៅក្បែរខ្លួនឬសូម្បីតែមនុស្សពីចម្ងាយក្តីបាទចំពោះបើឃើញថាគូក្រងប្រៃប្រពន្ធក៏ជឿគូស្នេហ៍ប្រុសស្រីកំឡោះក្រុមមុំឬក៏ពស់ម៉ាយមិនម៉ាយក្តីកុំសូវយករឿងចាស់មកនិយាយបើគឺច្រើនប្រយ័តកើតជាចំនួនវិវិត រស់នៅមិនសូវជាសុខដុមហើយបងក៏ជាបញ្ហាកើតឡើងបាទអញ្ចឹងនេះគឺជាដួងចតារិស័យរបស់លោកអ្នកដែលកើតឆ្នាំមុំមីរិស័យប្រចាំថ្ងៃច័ន្ទទី25នេះបាទខ្ញុំបាទក៏សូមមកធ្វើការគន់គូក៏ជាទូទាយក៏ជាបកស្រាយនៅជើងលេខនៅឆ្នាំបកកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំមុំម៉ែបាទ ចម្ពោះរិស័យរបស់អស់លោកនេះដល់កើតឆ្នាំមុមែយកឃើញថារិស័យនេះថ្ងៃច័ន្ទទី25ខែមីនាឆ្នាំ2024នេះសម្រាប់ឆ្នាំមុមែមានធ ਿਤ មាសឆ្នាំមុមែមានពងគឺទេវតាស្រីរិស័យរបស់លោកនេះនោះក៏ឃើញថាគឺល្អជាមួយឆ្នាំនោះទេបាទនៅក្នុងថ្ងៃនេះបើទោះបៃធូរໄວក៏ដោយលោកនេះត្រូវធ្វើដោយសនសឹមសនសឹមកុំបំល ហើយត្រូវឲ្យប្រយ័ត្នបាទគឺស្រត្រូវក្បែរខ្លួនបន្តិចព្រោះគេងាយបង្កផលលំបាកដែលត្រូវរ៉ាប់រងណាស់ផងដែរការប្រកបបាកាងាបាទលោកអ្នកទោះធ្វើໄວក៏ដោយត្រូវចេះប៉ាន់ប្រមាណហើយពុំបាទត្រូវលົບលុនបាទនោះទេគឺមិនត្រូវលົບលុននោះទេបើមិនដូច្នោះនឹងជួបរឿងបាទសោកសងវេចាជាពំខានបាទ អ្នកប្រកបរបររកស៊ីជួញដូរបើលោកអ្នកចង់បើជួញដូរបើធំដុំមិនសូវជាកកកបទេពិសេសប្រយ័ត្នជួបគ្រួចចាញ់បោកគេរីអាយកាបណ្ដាក់តົນបើឲ្យបើហុចផលអ வை មកវិញបាទរីអាយបញ្ហាបើសេចក្ដីស្នេហាប្រុសស្រីកំឡោះក្រមុំឃើញថាពូម៉ាយមិនម៉ាយក្តីមានការចាប់កំហុសគ្នា ព្រោះតែភៀបបាទចង់ចាញ់ចង់ឈ្នះគ្នារៀងៗខ្លួនបាទអញ្ចឹងចេស្តានានេះគឺជាច وق ចតារិស័យរបស់លោកអ្នកដែលកើតឆ្នាំមមែរិស័យប្រចាំថ្ងៃចន្ទនេះបាទខ្ញុំបាទក៏សូមធ្វើការគន់គូក៏ជាទុតិយបកស្រ ாய் នៅជើងលេខនៅឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំវកបាទ រិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំវកនាលថ្ងៃច័ន្ទទី25ខែមីនាឆ្នាំ2024នេះចំពោះឆ្នាំវកមានធាតុដីឆ្នាំវកមានពងគឺបាយប្ររិស្ស័យរបស់លោកអ្នកនោះក៏ឃើញថាគឺល្អជាមសុំនោះទេបាទនៅក្នុងថ្ងៃនេះលោកអ្នកត뚜រងក្នុងការតានតង់ច្រើនបន្តិចម្ល៉េះហើយទោះធ្វើអ្វីទាល់តែអត់ធ្មត់តស៊ូបន្តិចតើបជាផត់ពីរឿងរាវអាក្រក់ ទាំងពួងរត់ចូកើតបាទក្រៅពីនេះការប្រកបការងារលោកអ្នកគឺគួរតែរ្សាភិបស្ងប់ស្ងាត់ហើយរដ្ឋពេលវេលាសម្រាប់អោយបានច្រើនទើបជាការល្អប្រសើរចំណែកអ្នកប្រកបរបររបរស៊ីជួញដូរមានការតែងចូលក់ចេងបាទដាច់មួយមួយក្រនចិញ្ចឹមឆ្នាំងបាយក្រនរស់អញ្ចឹងផងដែរតែយ៉ាងណាអោយប្រយ័ត្នគ្រួចចាញ់បោកគេបន្តិច ប្រងាយរងគ្រោះផងដែរដោយឡាយចម្ពោះសម្ពន្ធភិសនាហាប្រុសស្រីកំឡោះក្រមុំក្នុងកំឡុងពេលនេះมันទៅមុខហើយក៏มันถอยក្រោយនោះទេគឺចាប់នៅស្ងៀមបើល្អមួយកន្លែងបាទអញ្ចឹងនេះគឺជាដួងចិត្តរិស្សីរបស់លោកអ្នកដែលកើតឆ្នាំវករិស្សីប្រចាំថ្ងៃបាទគឺច័ន្ទទី25នេះបាទ ខ្ញុំបាទក៏សូមធ្វើការគន់គូក្រូចជាទូទាយបកស្រាយនៅជើងលេខនៅឆ្នាំបើកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនាងលោកអ្នកដែលកើតឆ្នាំរកាបាទបើយើងក្រឡេកមកមើលរស័យរបស់លោកអ្នកដែលកើតឆ្នាំរកានាលថ្ងៃច័ន្ទទី25ខែមីនាឆ្នាំ2024នេះសម្រាប់ឆ្នាំរកាមានបាធាតដែកសម្រាប់ឆ្នាំរកាគឺមានពងគឺបាយៈប្រ ព្រះសាយរបស់លោកអ្នកនោះក៏ឃើញថាគឺតម្លាក់ស្រតចោបាទការរ ونه ពិសេសការធ្វើដំណើរទីចិត្តឆ្ងាយมันសូវមានជាសុខសวัสดิភាពទេពិសេសឲ្យប្រយ័ត្នបាទគឺទឹសបាទ២គឺទឹសបាទគឺឧដរក៏ដូចជាអីសាមតែម្ដងហើយនៅថ្ងៃនេះបាទទូបីដួងចតារេសាយរបស់លោកអ្នកឃើញថាมันសូវជាល្អប៉ុន្តែលោកអ្នកនៅតែអាចដំណើរការកិច្ចការងារបានផងដែរ ក្រន់តែមានភៀបប្រអាក់រអួលនឹងផលបប៉ះពាល់តិចតួចតែប៉ុណ្ណោះបាទចំណាយបានអ្នកធ្វើអាជីវកម្មវិញ ਲੋ កអ្នកជួបលើបញ្ហាប្រទាំងប្រឺចច្រើនហើយផលគំរៃទៀតសោតក៏ហូរចូលដោយតាំងណារីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីមានការចាប់កំហុសព្រោះតែភៀបបរចាយប្រចាំកំពុងតែដឹកមកបាទ អញ្ចឹងបងសម្រាប់នេះគឺជារិស្ស័យរបស់លោកអ្នកដែលកាត់ឆ្នាំបរោការឬស័យប្រចាំថ្ងៃចានេះបាទខ្ញុំបាទក៏សូមមកធ្វើការគុណគូក៏ជាទូទាយបកស្រាយនៅជើងលេខនៅឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយนางលោកអ្នកដែលកាត់ឆ្នាំចរិស្ស័យរបស់លោកអ្នកដែលកាត់ឆ្នាំចនាលថ្ងៃទី25ខែមិនិលឆ្នាំ2024នេះដែរសម្រាប់ឆ្នាំចមានធាតីឆ្នាំចមានពងគឺយកស្រី ឫសៃរបស់លោកអ្នកក៏ເຄີຍថាគឺខ្ពួរត្រដាត្រដំបាននៅក្នុងថ្ងៃនេះបើເຄີຍថាឧបទ្រពចង្រៃទុយធ ோம் បានជាបច្ចេងឆ្ងាយធ្វើឲ្យលោកអ្នកនិងមានការສະບາຍចិត្តនឹងបធូស្រាលបញ្ហាមួយចំនួនបាទផងដែរបាទសម្រាប់អ្នកประกอบរបរโรคស៊ីជួយដោមានការតែងចូលលក់ចេញគួរសោម ហើយតួជួនទីចិត្តឆ្ងាយអាចរោគផលគំរាយចូលផ្ទះក្រွန်ជាទីកក់ក្តៅការធ្វើដំណើរបាទគឺជួបតែសេចក្តីសោកក្តំទាំងពេលទៅនិងពេលត្រឡប់មកវិញរៀបបញ្ហាសេចក្តីស្នេហាប្រស្រ័យគំឡោក្រមុំមានការរីលូតលាស់នៅផ្អែមល្ហែមជាប្របទៅនេះបាទអញ្ចឹងបាទជាស្ដីណាស់នេះគឺជារសៃរបស់លោកអ្នកដែលកាត់ឆ្នាំចររិស្ស័យប្រចាំថ្ងៃច័ន្ទទី25នេះបាទ ខ្ញុំបាទក៏សូមធ្វើការគន់គូករុជាទូទាយករុជាបកស្រាយនៅជើងលេខនៅឆ្នាំបកកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតនៅក្នុងបាទគឺបើឆ្នាំបកកុលវិញម្ដងបាទចម្ពោះរិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំកុលនាថ្ងៃច័ន្ទទី25ខែមីនាឆ្នាំ2024នេះដែរចម្ពោះឆ្នាំកុលមានបាតិតឹកឆ្នាំកុលមានពងគឺបមនុស្សស្រី រិះស័យរបស់លោកអ្នកនោះក៏ឃើញថាគឺធ្លាក់ស្រុតចុះបាទនៅក្នុងថ្ងៃនេះលោកអ្នកមិនត្រូវធ្វើឲ្យដែលសំខាន់ពេកឬក៏ធ្វើឲ្យតែធំណោមពេកនោះទេពីព្រោះថាផលអក្រក់ងាយកាលឡើងជាងសពមួយដុំក្រៅពីនេះការប្រកបកាងារត្រូវចេះសន្សំទុកខ្លះទៅល្អប្រសើរដោយឡែកសម្រាប់អ្នកប្រកបកាងាររោគស៊ីជួយដោនៅក្នុងថ្ងៃនេះវិញការរកផលចំណូល ជោភៀបបាតានតាំងហើយតលតែខិតខំខ្លាំងតើបអាចរកផលគំរៃក្រន់ចិត្តិកក់ក្តៅទៅរួចដោយឡែកចំពោះការធ្វើដំណើរទីចិត្តឆ្ងាយជោភៀបសុខដំទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាស្នេហាស្នេហាប្រោស្រ័យគំឡោះក្រមុំមានភៀបភួយស្រួយជាលួចវិទបាគួប្រយ័តប្រយែងពីសំដីបន្តិចតើបជាការប្រប្របីបំផត់បាទ អញ្ចឹងបាទសម្រាប់នេះគឺជាដួងចិត្តារិស័យរបស់លោកអ្នកដែលកើតឆ្នាំមង្គលរិយស័យប្រចាំថ្ងៃច័ន្ទទី25នេះបាទសម្រាប់បកាបើជ្រាបជូននៅបាទគឺបាហោរាសាស្ត្រប្រចាំថ្ងៃបាទដែលយើងខ្ញុំបានធ្វើការគន់គូទូទាយនៅជោគចិត្តារិស័យរបស់លោកអ្នកទាំង12ឆ្នាំនៅពេលនេះគឺត្រូវបានមិនចាប់ផងដែរសូមពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនៈនៅ Channel EP Sei Nu ក៏សូមជួយចុចបូតុង subscribe បាទក៏ដូចជាជួយចុចបូតុង like និង share ដើម្បីទទួលបាននៅអ ઠવા ថ្មីថ្មីចំណងដល់ថ្មីថ្មីក៏ដូចជាក្បួនកូនគូទូទាយថ្មីថ្មីផងដែរបាទពីខ្ញុំបាទបែប EP សូមអរគុណនិងសូមមកជ្រាបលាយកនៅមកជួបគ្នានៅអ ઠવા ល្អល្អក្រោយក្រោយទៀតបាទសូមអរគុណ